តោះមកដឹងពីប្រទេសទាំង10ដែលសម្បូរទៅដោយស្រីស្អាតដាច់គេនេះគឺជាបញ្ជីបណ្ដាប្រទេសទាំង10នៅលើពិភពលោកដែលត្រូវបានគេនិយាយថាមានស្ត្រីស្រស់ស្អាតរាប់ផុតទី10ហ្វីលីពីនប្រជាជនហ្វីលីពីនត្រូវបានគេស្គាល់ថាមានអាកប្បកិរិយាល្អសុភាពរាបសារនិងផ្អែមល្ហែមរបស់ពួកគេប៉ុន្តែមានផ្នែកមួយផ្សេងទៀតសម្រាប់ប្រទេសនេះគឺស្រីស្អាតដែលទទួលបានជ័យលាភីច្រើនជាងគេនៅក្នុងកម្មវិធី Big Four International Beauty Award ទី9គឺប្រទេសអង់គ្លេសនារីអង់គ្លេសពេលបច្ចុប្បន្នគឺទទួលបាននៅវប្បធម៌ចម្រុះគ្នាដែលជាហេតុនាំឲ្យពួកគេមានស្បែកកាត់ចម្រុះសាសយ៉ាងស្រស់ស្អាតពួកគេទទួលបានការអប់រំយ៉ាងល្អនិងភាពស្រស់ស្អាតពីកំណើតផងដែរទី8សហរដ្ឋអាមេរិកនិងកាណាដាស្ត្រីអាមេរិកមានភាពសប្បាយរីករាយនិងឯករាជ្យហើយពួកគេដឹងពីរបៀបថែរក្សាខ្លួននៅតាមដងផ្លូវនៅទីក្រុងMiami, New York, និង Los Angeles អ្នកនឹងឃើញស្ត្រីស្រស់ស្អាតជាច្រើនដែលចេះថែរក្សាខ្លួនដោយសារតែភាពជឿនលឿនខាងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាយើងអាចចំណាត់ថ្នាក់ស្ត្រីជនជាតិកាណាដានិងអាមេរិកនៅកម្រិតដូចគ្នាទី7គឺ Holland ជាមួយនឹងកម្ពស់មធ្យម 1.69 ម៉ែត្រនឹងសក់ទងដែងស្ត្រីជនជាតិហូឡង់សមនឹងទទួលបានចំណាត់ថ្នាក់លេខ7នៅក្នុងបញ្ជីប្រទេសដែលមានស្ត្រីស្រស់ស្អាតបំផុតនៅលើពិភពលោកទី6គឺប្រទេសអ៊ីតាលីនៅពេលនិយាយអំពីភាពស្រស់ស្អាតរបស់ស្ត្រីអ្នកគួរតែនឹកឃើញដល់ស្ត្រីជនជាតិអ៊ីតាលីដែលទាន់សម័យនៅក្នុងរបៀប model និងតុបតែងខ្លួនរបស់ពួកគេភាគច្រើនពួកគេមានផ្នែកពណ៌ត្នោតនិងពួកគេដឹងពីរបៀបដឹកនាំខ្លួនឯងទី5គឺស្ត្រីមកពីប្រទេសវ៉េណេស៊ុយអេឡាស្ត្រីដែលមកពីប្រទេសនេះគឺតែងតែទទួលបានមកកត់ច្រើនមកផុតពីការប្រឡងសម្រស់អន្តរជាតិហើយរូបរាងដ៏ស្រឡូនស្ដើងស្ដើងរបស់ពួកគេតែងតែធ្វើឲ្យគេទទួលបាននៅចំណាត់ថ្នាក់ជារៀងរាល់ឆ្នាំទី4គឺប្រទេសរុស្ស៊ីតើអ្នកធ្លាប់ឃើញអគ្គព្រះរាជអញ្ញានៃប្រទេសរុស្ស៊ីដែរឬទេនោះគឺជាស្ត្រីដែលស្រស់ស្អាតនៅក្នុងប្រទេសមួយនេះស្ត្រីជនជាតិរុស្ស៊ីមានលក្ខណៈពិសេសរបស់ពួកគេគឺផ្កលខ្ពស់ឆ្ងាស់ទូលាយនិងមានសក់ទងដែងផងដែរទី3គឺប្រទេសអ៊ុយក្រែនខណៈដែលអ៊ុយក្រែននិងរុស្ស៊ីទទួលបានចំណាត់ថ្នាក់ខ្ពស់ដូចគ្នានោះយើងឃើញថាស្ត្រីអ៊ុយក្រែនគឺស្រស់ស្អាតជាងស្ត្រីរុស្ស៊ីទី2គឺប្រទេសប្រេស៊ីលស្ត្រីជនជាតិប្រេស៊ីលគឺត្រូវបានគេស្គាល់ដោយសារចំណាត់អារម្មណ៍ទៅលើសង្គមនិងប្រពៃណីរបស់ពួកគេដោយដឹងអំពីរបៀបរបបនិងម្ចាស់ការលើខ្លួនឯងពួកគេដើរតួនាទីយ៉ាងសំខាន់នៅក្នុងការរៀបចំពិធីបុណ្យផ្សេងៗដែលមាននៅក្នុងប្រទេសជារៀងរាល់ឆ្នាំផងដែរប្រទេសនេះគឺទទួលបាននារីឆ្នើមបំផុតនៅលើពិភពលោកទី1គឺប្រទេសទួរគីប្រទេសទួរគីគឺជាប្រទេសមួយដែលត្រូវបានគេចាត់ចំណាត់ថ្នាក់ខ្ពស់បំផុតនៅពេលនិយាយទៅដល់ស្រីស្អាតស្អាតហើយហេតុអ្វីបានជានៅលើពិភពលោកគេចាត់ប្រទេសនេះគឺសម្បូរស្រីស្អាតទៅទៀតដោយសារតែស្ត្រីនៅក្នុងប្រទេសនេះគឺសម្បូរទៅដោយរូបថតដ៏ស្រស់ស្អាតនៅពាសពេញពិភពលោកដោយសម្រាប់ដ៏អស្ចារ្យរបស់ពួកគេកើតមកពីធម្មជាតិដែលអាចនិយាយបានថារាជនីសម្រាប់ទួរគីផងដែរឲ្យខ្ញុំធ្វើវីដេអូបន្តទៀតអាចខមមិននៅខាងក្រោមឬមួយក៏មានពាក្យអីរិះគន់ក៏អាចខមមិននៅខាងក្រោមនឹងដែរហើយអ្នកទាំងអស់គ្នាសូមជួយ Subscribe នៅ Channel ខ្ញុំផងសូមអរគុណ